សួស្តីទាំងអស់គ្នានៅក្នុងព្រឹកនេះគឺខ្ញុំនឹងធ្វើប្លុកមួយជាមួយនឹងការរកទិញម្ហូបរកទិញបន្លែនៅផ្សារហើយបន្លែហ្នឹងគឺជាប្រភេទបន្លែដែលយើងអាចធ្វើជាអាហារសុខភាពសម្រាប់យើងដែលហៅថាជាកម្មវិធីដែលខ្ញុំតែងធ្វើជាប្រចាំនោះគឺគេហៅថា intermittent fasting ដែលហៅថាជាការតមអាហារដែលធ្វើឲ្យសុខភាពយើងគឺល្អប្រសើរហើយមិនឡើងគីឡូហើយមិនឡើងជាតិកូលេស្តេរ៉ុលបាទអញ្ចឹងគឺតើទាំងអស់គ្នាបាទតាមដានទាំងអស់គ្នាបាទនៅពេលនេះគឺខ្ញុំបានមកដល់នៅមុខផ្សារពួកហើយក៏ម៉ោងមកហ្នឹងក៏អ្នកលក់ក៏គាត់បានទៅផ្ទះខ្លះដែរតោះបន្តដំណើរទៅរកទិញបន្លែបងប្អូនមើលអំពីទីតាំងដែលត្រូវមកទិញនេះគឺនៅក្នុងកន្លែងនេះគាត់រៀបចេញដំណើរទៅផ្ទះទៅគេអត្ថានុគាត់បដៅហើយដើម្បីគាត់សម្រាកហើយពេលល្ងាចពេលរសៀលគាត់មកលក់វិញអញ្ចឹងគឺខ្ញុំមករកទិញបន្លែដែលតាមតម្រូវការរបស់ខ្ញុំគឺខ្ញុំគ្រោងនឹងទិញការខាត់ណាពូខៀវសាឡាត់ហើយនឹងពេញប៉ោះការ៉ុតក៏ប៉ុន្តែនៅពេលដែលខ្ញុំមករកគឺអត់មានការខាត់ណាពូខៀវទេនៅកន្លែងហ្នឹងអញ្ចឹងខ្ញុំបានត្រឹមតែទិញពេញប៉ោះជាមួយនឹងការ៉ុតគឺជាផ្សារនៅខាងមុខបាទខាងមុខផ្សារពូចាំដល់ពេលចាំរោបាទឃើញមកមុខទៀតហើយយូរហើយយូរក៏ថ្មីបីចេះហ្មងអីទៅអត់ប្រហោះនេះថ្មីចេះហ្មងបាន2005បាទបងប្អូននេះគឺខ្ញុំរកជាមួយនឹងអាហារវីតាមីនគេហៅថាប្រូតេអ៊ីនសំទោសបាទមានវីតាមីននេះប្រូតេអ៊ីនអានេះគឺយើងអាចញ៉ាំបានជំនួសជាតិសាច់បាទអានេះគឺប្រូតេអ៊ីន4គ្រាប់